ានបងប្អូនយើងអ្នកដែលប្រើប្រាស់ផ្លូវលបឿនលឿនប្រិមត្តជួយ share ម្នាក់មួយបងប្អូនបាទ share ឲ្យបានច្រើនទៅបាទដើម្បីជាការចែករំលែកឬក៏ជាការដាស់សតិអារម្មណ៍សម្រាប់បងប្អូនយើងមួយចំនួនដែលជួយចិត្តតែប្រើប្រាស់ផ្លូវអត់ដឹងទិសតំបន់ណាបាទព្រោះយើងដឹងកន្លងមកពាក់ព័ន្ធជាមួយនឹងការបច្ច្រាសហើយផ្សេងផ្សេងគឺអត់ដែលឃើញមានសមត្ថកិច្ចចាប់ទេបាទន័យថាឃើញតែរូបភាពបច្ច្រាសទាំងដែលដឹងថាផ្លូវលបឿនលឿនហ្នឹងគឺមានសមត្ថកិច្ចមានអីគេចាំល្បាតឬក៏មានកាមេរ៉ាសុវត្ថិភាពអី1 2 3ដែរបាទតែឥឡូវគេចាប់តាមអនុវត្តហើយប្រិមិត្តបាទគេចាប់តាមអនុវត្តហើយអញ្ចឹងបងប្អូនយើងដែលប្រើប្រាស់ផ្លូវលបឿនលឿនសូមមានការប្រុងប្រយ័ត្នបងនេះគេពិន័យទៅតាមផ្លូវច្បាប់ណាបងប្រមណែនាំហើយអប់រំណែនាំប្រមានប្រមានហើយហើយនឹងចាត់ការទៅតាមនីតិវិធីច្បាប់តែម្ដងបាទអាហ្នឹងជាអ្វីដែលគោលការណ៍របស់ខាងអ្នកគ្រប់គ្រងផ្លូវលបឿនលឿនបើយើងបន្តបដិបដោយនៅរូបភាពបែបអញ្ចឹងទៀតប្រកបជាមានអ្នកដែលគួរថ្នាក់ដែលសារតែពួកគាត់ជាមិនខាននេះវីដេអូនេះប្រិមិត្តពេលយប់ហ្នឹងថ្ងៃ17ថ្ងៃ17តែយើងសុំទៅរូបភាពមួយសិនមុននឹងដល់វីដេអូមួយនេះឲ្យប្រិមិត្តយើងមើលព្រោះនេះដូចជាម្សិលមិញដែរเนาะម្សិលមិញម្សិលមិញហ្នឹងគឺតាក់ទងទៅនឹងករណីឡាន Highlander មួយគ្រឿងបាទនេះគេបិទផ្លាកលេខហើយប្រិមិត្តបាទគេអត់ឲ្យយើងបានមើលទេបាទគេថាជាគោលការណ៍គេគោរពសិទ្ធិរបស់អ្នកបើកបរដែរអញ្ចឹងបាទគេថាគេធ្វើបែបនេះដើម្បីឲ្យគាត់មានសតិអារម្មណ៍ត្រឡប់មកវិញបាទព្រោះយើងដឹងហើយពាក់ព័ន្ធជាមួយនឹងការបច្ច្រាសផ្លូវទោះបីជាមិនផ្លូវលបឿនលឿនក៏យើងដឹងដែរថាវាជារឿងមួយមិនគួរទេបាទបាទសម្រាប់ការបើកបរគឺត្រូវតែគោរពច្បាប់ព្រោះប្រទេសយើងយើងប្រកាន់ស្ដាំដៃមិនថាផ្លូវលបឿនលឿនឬក៏ផ្លូវដែលយើងបើកបរមានកន្លងពីទៅវិញទៅមកគឺយើងត្រូវតែប្រកាន់ស្ដាំដៃយើងមិនអាចជិះបច្ច្រាសបានទេបើបច្ច្រាសផ្លូវធម្មតាវាក៏ខុសដែរតែវាមានអារម្មណ៍ថាដូចมันលក្ខណៈបែបធ្ងន់ធ្ងរដោយប្រច្រាស់នៅលើផ្លូវលបឿនលឿនណាឬក៏វាមិនប្រឈមទៅនឹងគ្រោះថ្នាក់វាមិនប្រឈមគ្រោះថ្នាក់អីខ្លាំងដល់ថ្នាក់ដល់ថ្នាក់មានអ្នកដែលប៉ះទីអីចឹងទៅបាទតែសំណាងសម្បណ្ដាសំណាងរយៈចុងក្រោយនឹងទោះបីជាមានការប្រច្រាស់ហើយក៏ពិតមែនតែវាអត់ទៅជាបកគ្រោះថ្នាក់ទៅដល់អ្នកដែលប្រើប្រាស់ផ្លូវណាបាទបាទដូចករណីនេះដូចជាឡាន Highlander មួយគ្រឿងប្រិមិត្តបើការពិយប់មិញដូចជាការពិយប់មិញហ្នឹងគាត់បើកប្រច្រាស់ផ្លូវបាទណាគាត់បត់នៅអាឡេបញ្ចូលទទួលសម្បត្តិហ្នឹងណាដល់ពេលអញ្ចឹងទៅដូចជាខាងសមត្ថកិច្ចហេមានបត់នៅបញ្ចូលកន្លែងនេះហេបាទដូចជាជីបច្ច្រាសហ្មងជីបច្ច្រាសជីបច្ច្រាសហ្មងជីបច្ច្រាសទិសដៅចរាចរណ៍ហ្នឹងហ្មងផ្លូវនេះគឺផ្លូវដែលគេត្រូវទៅបាទបាទតែគាត់បើកត្រឡប់មកវិញដល់ពេលគាត់មកអញ្ចឹងទៅដូចជាគេមានកាមេរ៉ាសុវត្ថិភាពតែប៉ុតមានដែរកាមេរ៉ាបាទតែប៉ុតបើចាប់បានគ្រប់កន្លែងហ្នឹងខ្ញុំគិតថាបើចាប់បានគ្រប់កន្លែងហ្នឹងប្រហែលព្រោះខ្ញុំគិតថានៅពេលដែលគេដាក់ផ្លូវលបឿនលឿននេះគឺគេមិនមែនលក្ខណៈបែបតលងមូលសុទ្ធអញ្ចឹងទេបាទបាទឬក៏ពេលថ្មីថ្មីគេផ្ដល់ឱកាសឲ្យបងប្អូនយើងសាកតែរឿងពាក់ព័ន្ធជាមួយនឹងការបច្ច្រាសអានេះគឺនរងសុំចិត្តមែនតើបាទទៅខាងក្រសួងសាធារណការដឹកជញ្ជូនព្រោះកន្លែងនេះវាមានអារម្មណ៍មួយថាមានអារម្មណ៍ថាវាសេរីខ្លាំងណាបាទវាតឹងចិត្តខ្លាំងមែនតើវាមានអារម្មណ៍ថាត្រូវតែមិនញ័យបើតាមតើអត់ស្គាល់កន្លងវាជារឿងមួយដូចជាមិនសូវជាសេរីហើយប្រមាណនេះបាទតែការបើកបោបដូរកន្លងអីឬក៏នៅអែបសួនអែបអីអានឹងវាមិនបកកទៅជាគ្រោះថ្នាក់អីណាស់ណាទេតែបើរឿងបច្ច្រាសផ្លូវនេះហ្នឹងប្រិមិត្តវាមានអារម្មណ៍មួយថាវាបកកគ្រោះថ្នាក់ខ្លាំងមែនតើព្រោះលបឿនមួយមួយបើកធម្មតាផ្លូវលបឿនលឿនខ្ញុំគិតថាយ៉ាងតិចណាក៏80ទៅ90គីឡូម៉ែត្រដែរបាទឬក៏អ្នកខ្លះទៀតបើកលើ120គីឡូម៉ែត្រទៀតក្នុងមួយម៉ោងក៏មានដែរបាទហើយបើសួរថាកំពុងតែបើកឲ្យមកបច្ច្រាសអញ្ចឹងទៅសួរថាយើងគិតយ៉ាងម៉េចតែនេះខ្ញុំអរគុណមែនតើបាទអរគុណទៅខាងអ្នកដែលរៀបចំកន្លែងហ្នឹងណាព្រោះគាត់រៀបចំគាត់ធ្វើការផាកពីនៃទៅតាមផ្លូវច្បាប់អ្នកដែលបច្ច្រាសតែពិតបើយល់ល្អស្នើសុំទាំងអស់ហ្មងអ្នកដែលបើកបោះលើលឿនក៏ត្រូវតែចាប់អ្នកដែលបើកបោះបច្ច្រាសក៏ត្រូវតែចាប់អ្នកបើកបោះអត់ដឹងកន្លងខ្លួនឯងអានេះអាចអប់រំគាត់បាន
ណាហើយធ្វើការអប់រំថាបងឯងអត់ត្រូវបើកកឡុងនឹងទេកឡុងនេះគឺកឡុងសម្រាប់គេធ្វើការបាទចេញកឡុងនេះសម្រាប់កឡុងធម្មតាកឡុងនេះគឺកឡុងសម្រាប់អសន្នបាទនេះថាយើងមានបញ្ហាបែកកង់បែកអីមួយពីរឬក៏យានយន្តរបស់យើងវាលុតវាខូចអីចឹងទៅអានឹងយើងអាចឈប់នៅកឡុងអសន្ននឹងបានតែបើយើងមកស្ដែងស្ដែងលក្ខណៈដូចអ្នកខ្លះគាត់តែច្រាស់បច្ច្រាស់ហើយស្ដែងស្ដែងចេញមកមកបាទណាអានឹងជារឿងមួយដែលមិនគួរឲ្យអត់ឲ្យបានទេហើយទី2គឺបើកលើសលបឿនកំណត់ពីនឹងរងសុំឲ្យខាងក្រសួងឬក៏ខាងសមត្ថកិច្ចជំនាញលោកជួយពិនិត្យមើលឡើងវិញអាចបានដែរឬក៏អត់ទេបើធ្វើការអប់រំផាកពីនៃគាត់ព្រោះមានអ្នកខ្លះនឹងបើហឺនហ៊ានបើកបររហូតដល់កុងទ័រ120អឺ120 200ជាងហ៎បាទដូចកកឯមុនលេងវត្តតែសិតតែ200ជាង200ជាងហ៎ណាហើយមានអ្នកខ្លះទៅ180ជាងអ្នកខ្លះ190អញ្ចឹងទៅអ្នកខ្លះ170អញ្ចឹងទៅទាំងតែគេដាក់កំណត់លបឿនឲ្យត្រឹមត្រូវមុននឹងឡើងកឡុងនឹងអត់មានមើលផ្លាក់លបឿនគេថាគេធ្វើឲ្យបើកប្រមាណណាក្នុងបាទប្រមាណគីឡូម៉ែត្រក្នុងម៉ោងណាសម្រាប់ការបើកបរលបឿនដែលយឺតបំផុតប្រមាណលបឿនដែលលឿនបំផុតប្រមាណរថយន្តធុនធ្ងន់ប្រភេទសដោងប្រមាណអីប្រមាណមើលឲ្យច្បាស់បងប្អូនណាហើយអារឿងបច្ច្រាសនេះមួយគឺអត់គនត្រូលជាដាច់ខាតសូមឲ្យសមត្ថកិច្ចជំនាញឬក៏អ្នកដែលគ្រប់គ្រងផ្លូវលបឿនលឿនហ្នឹងធ្វើការផាកពីនៃគាត់ឲ្យបានធ្ងន់ធ្ងរជាទីបំផុតព្រោះវាបកគួរថ្នាក់ទៅដល់អ្នកផ្សេងដែលគេអត់ដឹងអីដែលគេប្រាប់ផ្លាស់ផ្លូវជាមួយយើងណាហើយជាក់ស្ដែងដូចវីដេអូមួយនេះប្រិមិត្តបាទឃើញអត់ទេវីដេអូបងស្រីហ្នឹងបានរងចាំបានដូចជាបានមិនម្សិលមិញម្សិលមួយថ្ងៃពិសេសដាក់វីដេអូនឹងមកថ្ងៃនេះគាត់ផ្សាយសម្លេងជាមួយ ABC បាទគាត់ផ្សាយសម្លេងជាមួយនឹង ABC គាត់តាក់តមកគាត់ថាឃើញដូចជាចន្លោះគីឡូម៉ែត្រដូចជា60ឬក៏6ជាងអីគាត់មកពីកំពង់សោមវិញហ៎បាទគាត់ថាគាត់ឃើញឡានព្រុះ2គ្រឿងពណ៌ក្រហមទាំង2ហ្នឹងអាចដឹងតែពណ៌អីគឺបើកបិច្រាស់ផ្លូវបាទគណៈដែលគាត់កំពុងតែជីកកុងទ័រ120គីឡូម៉ែត្រក្នុង1ម៉ោង120គីឡូម៉ែត្រក្នុង1ម៉ោងហើយយើងក៏ស្នើសុំវីដេអូគាត់ថាបងឲ្យយើងសុំវីដេអូបងបានទេដើម្បីយើងធ្វើការដាក់ឡាយគីឡូមានសមត្ថកិច្ចជំនាញឲ្យគាត់ធ្វើការផាកពីនៃស្រាវជ្រាវឲ្យបានព្រោះខ្ញុំគិតថានៅលើផ្លូវលបឿនលឿនប្រកាសជាមានឯកាមេរ៉ាសមត្ថភាពណាកាមេរ៉ាសមត្ថភាពមានឯមិនអត់ទេព្រោះបន្ទប់ឲ្យបកលបែបអញ្ចឹងបន្តទៀតមកគាត់លេងអញ្ចឹងស្បានតែឲ្យឡានសិតទៅវាយអាភ្លើងឲ្យហ្នឹងបាទលើសើពណ៌ពណ៌ខៀវយើងទៅដាក់សម្លេងបងប្រុសបន្តិចឲ្យប្រិមត្តយើងស្ដាប់បន្តិចមើលថាតើពូឡានលបឿន120ណាបាទហើយចាំបបះទៅមិនទៅអត់សល់ឆ្អឹងទេណាបងប្អូនអត់សល់ឆ្អឹងហ្មងគឺខ្ទេចហ្មងឥឡូវយើងទៅស្ដាប់វីដេអូនឹងពីដើមបន្តិចព្រោះវីដេអូនេះដូចបងស្រីគាត់ផ្ញើមកយើងដែរភ្លាមនឹងគឺគាត់តាក់តងមកហ្មងគាត់តាក់តងមកគាត់ថាអូនបងទៅមកពីប្រសិទ្ធអនុកាលហ្នឹងយើងនិយាយរឿងផ្លូវលបឿនលឿនណាបាទបាទគាត់ថាអូនបងទៅមកពីប្រសិទ្ធអនុហើយមុននេះបន្តិចទេអូនឃើញឡាន2គ្រឿងវាបើកបច្ច្រាស់បាទហើយសិតតែឡានព្រុសទាំង2ទាំង2នេះហើយឡានព្រុសទាំង2នឹងហ្មងនេះបាទអូឡានព្រុសទាំង2ណាហើយឥឡូវយើងទៅស្ដាប់ពីដើមកម្មវិធីដើមបន្តិចណាព្រីមិតបាទហ្នឹងហើយតោះយើងចាក់ពីដើមបន្តិចណា120មែនតិចណាបងប្អូនលឿនណានៅនឹងកាមេរ៉ាបងប្អូនមាន119គីឡូម៉ែត្រក្នុង1ម៉ោងបាទថា120ណាបាទហើយ17ខែ10ហ្នឹងសល់មួយថ្ងៃហ្នឹងហើយមិនសល់មួយថ្ងៃបងស្រីតែតម៉ោង19ខ្វះ3នាទីម៉ោង19បាទ120នេះប្រិមិត្តមើលណាបងតើគាត់យើងថា120ទេចុះព្រោះខ្វះមួយគីឡូទៀតហ្នឹងហើយអូយបាទស្អីមកអញ្ចឹងបងប្អូនសាកគិតមើលហើយមិនគួរថ្នាក់ដល់គេចាំបើកបច្ច្រាហើយបើកខុសទាំងផ្លូវទៀតបាទគេថាផ្លូវយើងទៅមកយើងមិនប្រកាន់ស្ដាំហ្នឹងហើយហើយគាត់បើកបច្ច្រាគាត់បើកឆ្វេងទៀតមកស្ដាំត្រូវបដ ாய் មកស្ដាំគឺចាប់សត្វតែមកស្ដាំបែរជាគ្រោះថ្នាក់មែនមកស្ដាំគឺចាប់ហ្មង
120ព្រៃមេគង្គតើ120ដែលគាត់បើកហ្នឹងគឺ120គីឡូម៉ែត្រក្នុង1ម៉ោងវាមានគ្រប់បែបយ៉ាងណាបាទខ្ញុំគិតថាអើយណាគិតទៅប្រជាពលរដ្ឋខ្មែរយើងមិនក៏ដល់ម្លឹងហ៎ណាអត់ស្គាល់អីសោះតែម្ដងឬក៏យ៉ាងម៉េចណោះបាទពេលខ្លះឆ្ងល់តែអង្គុយឆ្ងល់តែឬក៏ដឹងដែរតែធ្វើមិនដឹងណោះបាទតែខ្ញុំគិតថាមួយមួយមានលុយទិញដល់ទៅឡានជិះហើយគ្រាន់តែចូលរួមគោរពច្បាប់ចរាចរណ៍ប៉ុណ្ណឹងទៅវាប្រប៉ាអីក៏ប្រប៉ាម្លេះណោះបាទហើយចាំបាច់អីគេគៀងដូចគោដូចក្របីឬក៏យ៉ាងម៉េចតោះតែមានសមត្ថកិច្ចមកបានចាប់ប្រាមចូលកឡងវិញទៅអត់មានសមត្ថកិច្ចអើទៅទៀតហ្នឹងបាទឬក៏ចាំតោះតែអញ្ចឹងមកជីវិតតរៀងទៅអើយឬក៏អត់ចេះភ្ញាក់រលឹកថាអើផ្លូវណាដែលយើងគួរបើកកន្លែងណាដែលយើងគួរមិនបើកអត់ចេះគិតអញ្ចឹងខ្លះទេណោះបាទស្ដាយមែនតើមានលុយដល់ទៅទិញឡានជិះដែរតែពេលពួកខ្ញុំជិះតែម៉ូតូតែខ្ញុំគិតថាបើសិនតែពួកខ្ញុំមានឡានទៅនៅបែបអញ្ចឹងជិះវិញណាព្យាយាមធ្វើតម្លៃឲ្យខ្លួនឯងហ្នឹងគឺថ្លៃដូចឡានអញ្ចឹងនិយាយតាមត្រង់ណាបាទតែនេះគឺវាហួសហេតុពេកបងប្អូនសង្ឃឹមថាសមត្ថកិច្ចលោកនឹងអាចស្រាវជ្រាវបាទរកអ្នកដែលគាត់ជិះបច្ច្រាសផ្លូវជិះអីហ្នឹងបាទមកប្រដំទៅទូបានព្រោះជាគំរូដូចល្ងាចមិញយើងឃើញរូបភាពហ្នឹងហើយណាបាទគេចាប់បានហើយបាទហើយឡានហៃឡែនឌឺហៃឡែនឌឺមកគ្រឿងហ្នឹងបាទគាត់បើកបច្ច្រាសឡានគាត់លក្ខណៈគ្រួសារបាទបាទដូចជាឃើញពេកខាងផ្លូវលឿនលឿនគេផុសហ្មងអីបាទពេកហ្នឹងឯងពេកខាងផ្លូវលឿនលឿនគេផុសហ្នឹងឯងគេផុសអញ្ចឹងអត់ទេបើមិនអញ្ចឹងបានរងថ្ងៃបងខ្ញុំគិតថាល្អមែនតើមានឡានសារ៉ែមួយឡានអីមួយចាំកាក់ហ្មងបោះដៃថាអូឡាននេះបច្ច្រាសហើយណាអញ្ចឹងឯងឡានមកគ្រឿងនេះគឺគាត់ទៅហើយណាបើកបោះអត់មានគ្រប់កឡងទេគាត់វ៉ាស្ដាំផងគាត់វ៉ាឆ្វេងផងឡានមកគ្រឿងនេះគឺបច្ច្រាសជាពិសេសគឺផ្ដោតសំខាន់បំផុតអ្នកបើកបច្ច្រាសបាទអ្នកបើកបច្ច្រាសហើយនឹងអ្នកដែលបើកលើសល្បឿនកំណត់អានឹងចាំគាត់មកគឺត្រូវទៅធ្វើការអប់រំគាត់ថ្ងៃក្រោយឲ្យរៀងហ្មងតែបើថាអប់រំណែនាំឲ្យនៅតែឃើញលើក្រោយមកអញ្ចឹងទៀតអានឹងបើថាពី3ដងអានឹងប៉ាឲ្យគាត់បើកលើផ្លូវហ្នឹងទៅបាទណាប៉ាឲ្យគាត់បើកនៅលើផ្លូវហ្នឹងទៅដើម្បីកុំឲ្យវាបកកគ្រោះថ្នាក់ទៅដល់គេអ្នកដតីអានេះគេអប់រំគេណែនាំសម្រាប់ឡានមកគ្រឿងដែលជាឡានលក្ខណៈគ្រួសារណាមានសួរគាត់ទៅពេលហ្នឹងគាត់មិនក៏មកបច្ច្រាសអញ្ចឹងបាទចង់សួរមែនតើហ្នឹងក៏គាត់ឆ្លើយថាម៉េចណោះបាទឬក៏មានរឿងអីបានជាដល់ថ្នាក់ទៅជិះបច្ច្រាសផ្លូវគេហើយផ្លូវលឿនលឿនទាំងដែលគេដឹងស្រាប់ហើយថាផ្លូវហ្នឹងគឺផ្លូវសម្រាប់គេបើកលឿនទៀតអេដល់ក៏ទៅបាទអញ្ចឹងគាត់ត្រូវតែខ្ញុំតែចាប់បានតទៅទៀតបងណាបាទតែមានបច្ច្រាសតទៀតកាមេរ៉ាសមត្ថភាពអីដូចកណ្ដីឡានធំបើថ្ងៃមុនឡានប្រហែលដូចជាឡាន2តោនតែគេចាប់បានតែពីបាទគេចាប់បានតែយើងសាក់ឆែកមើលពេកនេះមើលពីស្អីមានទេពេកខាងហ្នឹងឯងផ្លូវល្បឿនលឿនសាក់ scroll ទៅមើលក្រោមតិចមើលសម្រាប់យើងសាក់ឆែកចាំបន្តិចតែឃើញគេចាប់បានហ្នឹងបាទដូចជាហាងមកអប់រំណែនាំតានេះនេះគេចាប់បានតែប្រហែលនេះគេចាប់បានអញ្ចឹងមិនដែរ2ក៏មិនដែរមកគ្រឿងឯណាបាទច្រើន2គ្រឿងនេះឡានធំនេះក៏គេកំពុងតែធ្វើការស្រាវជ្រាវដែរតែចង់ឲ្យឡានផ្លាក់លេខរត់ថ្ងៃមុននេះបាទឡានផ្លាក់លេខរត់ដែលមកផ្លូវកោកន្លែងថ្ងៃមុននេះបាទក្រាស់លើស្ពានអាកាសថ្ងៃមុនហ្នឹងបាទដំណើរការដល់ណាដល់ណីហើយណោះបាទនេះយើងសុំអានខ្លឹមសារគេបន្តិចណោះអឺកំដងចាំដាក់ខ្លឹមសារនឹងបន្តិចមកចាំយើងឆែកបន្តិចឲ្យប្រិមិត្តយើងគាត់មើលឬក៏បងប្អូនយើងដែលកំពុងតែស្ដាប់ ABC អាចធ្វើការក្រៅនឹងរំលឹកតែខ្ញុំជឿជាក់ថាប្រិមិត្ត ABC មិនអាចទៅធ្វើរឿងអញ្ចឹងបានទេបាទនិយាយមែនណាព្រោះអ្នកដែលស្ដាប់ ABC គឺធ្វើទង្វើបែបអញ្ចឹងអត់រួចទេលើកលែងតែអ្នកដែលគាត់អត់ស្ដាប់អានឹងគាត់អាចទៅបានហើយតែបើស្ដាប់មុននឹងគាត់ចូលទៅអញ្ចឹងគឺប្រកាសជាគាត់នឹកឃើញថាអឺផ្លូវនឹងគេប្រកាសប្រាប់អញ្ចឹងហើយព្រោះអ្នកដែលស្ដាប់ឬគាត់មិនដឹងហ៎ស្មានតែបាទគាត់ដឹងតែយើងសុំអានខ្លឹមសារនឹងបន្តិចណាបាទតាលំយងចាសុំអានខ្លឹមសារនឹងគេដាក់ថាផ្លូវលបួនលឿនភ្នំពេញព្រះសីហនុករណីបើបញ្ច្រាស់ទិសលើផ្លូវលបួនលឿននៅវេលាម៉ោង5:08ព្រឹកនេះក្នុងទិសដៅពីភ្នំពេញទៅខាងព្រះសីហនុត្រង់គីឡូម៉ែត្រលេខ9
ផ្នែកមជ្ឈមណ្ឌលកាមេរ៉ាសុវត្ថិភាពផ្លូវល្បឿនលឿនបានល្បាតឃើញថាមានរយន្តគ្រួសារមួយគ្រឿងបោកបោកបញ្ច្រាស់ទីចរាចរណ៍លើកន្លងវ៉ាចែងហើយខាងក្រមការងារផ្លូវល្បឿនលឿនក៏បានជួយដំណឹងទៅនគរបាលចរាចរណ៍និងរដ្ឋបាលផ្លូវបានធ្វើការស្ទាក់ចាប់នៅស្ថានីយ៍ច្រកចេញចូលភ្នំពេញបានដោយជោគជ័យម្ចាស់រយន្តបានទទួលការប្រមាណនិងអប់រំឲ្យបានយល់ពីផលវិបាកនិងគ្រោះថ្នាក់នៃការបោកបញ្ច្រាស់ទីដែននៅផ្លូវល្បឿនលឿនបច្ចុប្បន្នរយន្តនិងម្ចាស់ត្រូវបានសមត្ថកិច្ចនគរបាលខេត្តកំពង់ស្ពឺដោះស្រាយតាមនីតិវិធីបាទតែមានន័យថារូបភាពចាប់បានកន្លែងបញ្ចូលបងប្រាក់គឺនៅពេលគាត់វល់ត្រឡប់មកដល់ពេញវិញហើយគាត់បញ្ច្រាស់ហើយហ្នឹងអានេះគេគៀងបាទបាទអានេះគេគៀងនេះបានយកផងហ្នឹងបាទអញ្ចឹងមិនថាវាដូចជាហួសហេតុពេកហើយណោះបាទនេះនេះកាមេរ៉ាគេចាប់បានតែបងប្អូនបាទនេះព្រៃមិនគាត់ខមមិនថាមានផ្លូវក៏ប្របាអត់ផ្លូវផ្លូវក៏ប្របាបាទមែនតែបងយូរយូរទៅដូចមិនដឹងមិនហ៎មានផ្លូវល្បឿនលឿនប្រើប្រាស់ឲ្យមួយមួយគាត់ទៅចូលរួមគោរពច្បាប់ចរាចរណ៍ទៅក៏បានណោះបាទគិតថាធ្វើមិនឲ្យតែបានទៅមុខដោយអត់ដឹងថាមិនដែរណោះបាទផ្លូវគេមានបែងចែកច្បាស់ហើយអីហើយនៅឡើយតែអ្នកបើកបរគឺមិនយល់ណាបាទមិនដឹងធ្វើមិនទៀតណោះឥឡូវនេះមានធ្វើមិនមាន1គីឡូម៉ែត្រដាក់សមត្ថកិច្ច1គីឡូម៉ែត្រដាក់សមត្ថកិច្ច1ឬក៏មិនបាទណាឬក៏វាមានអីផ្សេងកាលពីហ្នឹងបងប្អូនរងដូចតល់កំណត់ទៅនិយាយតាមត្រង់ណាបាទព្យាយាមនិយាយដែរតែដូចមិនដឹងយ៉ាងម៉េចណោះបងប្អូនបាទដូចព្រៃមកចូលរួមអញ្ចឹងមានផ្លូវក៏ប្របាអត់ផ្លូវក៏ប្របាណាវាលេខសិតតែអញ្ចឹងនេះបងប្អូនគិតមើលមិនគួរថ្នាក់ណាគួរថ្នាក់ខ្លាំងមែនតើអញ្ចឹងសុំខមមិនពីព្រៃមកយើងបន្តិចមកខ្ញុំយកតាបងខ្មែរអង្គគាត់ខមមិនថាអាសូរអ្នកដែលមានឡានទំនើបជីហើយមិនចេះច្បាប់បើកបរបណ្ដោយឲ្យគ្រោះថ្នាក់ដល់អ្នកដតីហើយបងសុភ័ណ្ឌមិនបាច់ផ្អាកទេដល់បានបើកបរគាត់ទៅហ្នឹងហើយអត់ទេមែនតើគ្រប់តរតើឲ្យមានការដកបានបើកបរឬក៏ធ្វើការផាកពីនៃគាត់ឲ្យបានធ្ងន់បន្តិចទី1អ្នកដែលបើកបច្ច្រាស់ទី2អ្នកដែលបើកល្មើសល្បឿនអាហ្នឹងត្រូវតែដាក់គាត់ឲ្យធ្ងន់បន្តិចគ្រប់តរមែនតើបើសិនជាមានវិធីនៃការបែបហ្នឹងអត់ប្រកាន់តពួកទេណាបងប្អូនគេក៏ដាក់បងប្អូនខ្ញុំក៏ដាក់បើសិនតែមានបាត់ល្មើបែបអញ្ចឹងអានឹងដាក់ឲ្យធ្ងន់បន្តិចទៅអានឹងល្អជាការប្រមានទៅដល់អ្នកក្រៅក្រៅទៀតហើយគាត់ចេះគោរពច្បាប់បាទបាទកុំឲ្យចាំគេគៀងដូចគោដូចក្របីងាយទេបងប្អូនហើយណាដូចតែខ្លាំងគាត់ថាអឺមិនអប់រំណែនាំគ្នាសិនទៅបងប្អូនណាតែប៉ិតវាអត់មានអីប្រហាក់នឹងយល់ទេរឿងប៉ុណ្្នឹងវាមានអីប្រហាក់យល់ស្មានតែមើលបាទណាមួយសម័យបច្ចុប្បន្ននេះប្រព័ន្ធសុខភាពមានការទូលំទូលាយពួកគាត់សត្វតែជាមនុស្សដែលមានធនធានដែរហើយបើសិនជាយើងនៅតែបដិបដោយរឿងអប់រំអប់រំតាស្រុកទេសរបស់យើងអប់រំដល់ពេលណាទៀតនោះបើសិនជាយើងអត់ប្រើធัวក្តៅឬក៏ប្រើដាប់ដៃដៃចាត់ការទេបាទនឹងចឹងមិនកំពុងតែគិតថាឲ្យអប់រំណែនាំដល់អង្គការទៀតឥឡូវបងប្អូនសួរអ្នកខាងគាត់យើងនិយាយអញ្ចឹងយើងគិតថាអឺមិនក៏និយាយលក្ខណៈបែបដាក់បន្ទុកទៅលើពួកគាត់ម៉ែពួកគាត់អត់ដឹងទៅប្រកាសមែនអញ្ចឹងបានន័យថាត្រូវមិនទៀតឥឡូវធ្វើមិនទៀតបាទអប់រំប្រហែលឆ្នាំទៀតតែគាត់យល់ពីការបើកបរហ្នឹងណាហើយគេមានបាយចាយមកលាំងច្បាស់ទោះបីជាមិនមានគេអប់រំណែនាំក៏យើងត្រូវតែដឹងថាផ្លូវយើងប្រកាន់ស្ដាំផ្លូវយើងប្រកាន់ឆ្វេងហ្នឹងមិនអញ្ចឹងផ្លូវមានកន្លងទៅកន្លងមកខ្ញុំគាត់ថាអញ្ចឹងចូលរួមបន្តិចបើសិនជាទេថាផ្លូវផ្សេងវាផ្លូវ60ម៉ែត្រយើងនៅនេះចុះកន្លោថាផ្លូវនេះវាអត់ទលំទលាយហ្នឹងហើយព័ត៌មានឯងមិនសូវចុះអីវាផុសផុលអីទេអាហ្នឹងសំតែគាត់តែដឹងប៉ុន្តែផ្លូវនេះគឺគេមានតែរណាំងបတ်គេមានតែផ្លាកសញ្ញាហើយមួយវិញទៀតផ្លូវហ្នឹងអ្នកណាដែលរស់នៅក្នុងទឹកដីកម្ពុជាហត់ដឹងថាមានផ្លូវល្បឿនលឿននៅស្រុកខ្មែរហ្នឹងមានតែគាត់ហ្នឹងគឺអត់ដឹងមើលអីសោះឬក៏មើលតែធ្វើមិនដឹងបើថាចង់បច្ច្រាស់ចឹងហ្មងត្រូវហើយខ្ញុំគិតចឹងដែរអត់មើលមិនបើសិនជាគេឲ្យដំណើរការហើយគេសម្ពោធឲ្យដំណើរការសាកល្បងពួកគាត់បច្ច្រាសគ្នាទៅហ្នឹងហើយបាទចឹងនេះតែដឹងដែរដឹងតែលក្ខណៈមួយមួយគឺដូចអាហ្នឹងពិបាកណាស់អាថ្មនយោបាយហ្នឹងគឺពិបាកមែនចឹងមកថាដូចហ្នឹងហើយមនុស្សធ្វើដេកដាស់មិនងាយក្រោកហ្នឹងហ្នឹងហ្នឹងតែពាក្យហ្នឹងត្រូវហ្មងបាទបានន័យថាអ្នកដែលគេដេកពិតប្រាកដគឺងាយស្រួលក្នុងការដាស់ទេបាទតែបើអ្នកដែលគេលក្ខណៈថាគេមិនដេកគេធ្វើដេកអាហ្នឹងពិបាកបន្តិចព្រិមិតបាទដាស់មិនក៏អត់ភ្ញាក់ដែរ
វាអត់ប្រវាអីយល់ទេប្រិមត្តតែពិតគឺយើងដឹងទាំងអស់គ្នាហើយប្រទេសយើងគឺយើងប្រកាន់ស្ដាំក្នុងការបើកបរវាអត់មានសិទ្ធអីទៅលក្ខណៈថាផ្លូវគេមានសួនកដាលពុះចែកប៉ុណ្្នឹងហើយដឹងប៉ុណ្្នឹងហើយទៅនាំគ្នាបើកបច្ច្រាស់បើកអីនេះខ្ញុំគិតថាវាជាចេតនាអញ្ចឹងបានន័យថាជាចេតនានេះទី1វាបង្កគ្រោះថ្នាក់ដល់គេទី2វាជារូបភាពអាក្រក់សម្រាប់អ្នកបើកបរក្រោយដែលគាត់យកគំរូមិនល្អតាមអញ្ចឹងយើងគួរតែមានវិធានការច្បាប់ណាមួយដែលតឹងរឹងសម្រាប់ពួកគាត់ដើម្បីធ្វើការអប់រំឬក៏ណរំគឺអត់អាចអប់រំទេគឺពីនៃផ្លូវច្បាប់សម្រាប់ពួកគាត់ហ្មងហើយបើកាន់តែធ្ងន់កាន់តែល្អដើម្បីអីដើម្បីជាគំរូសម្រាប់អ្នកក្រោយថាអ្នកល្មើអ្នកបច្ច្រាស់អ្នកលើលបឿនលើអីនេះសិនសិនតែអ្នកដែលអាចបង្កគ្រោះថ្នាក់ដល់គេបានអញ្ចឹងត្រូវតែដាក់គាត់ឲ្យធ្ងន់បន្តិចបើថាអ្នកបើកបរលក្ខណៈបើកតើបើបាអញ្ចឹងអីរឿងកឡងរឿងអីអាហ្នឹងវាមិនសិនអីប្រមាណទេអាហ្នឹងអប់រំណែនាំគាត់បានបានតែបើថារឿងបច្ច្រាស់នេះរឿងបើកបរលើលបឿននេះខ្ញុំគ្រប់ត្រឲ្យមានវិធានការផ្លូវច្បាប់ឲ្យបានខ្លាំងខ្លាជាទីបំផុតអាហ្នឹងគឺជៀសវាងកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍តទៅថ្ងៃមុខបន្តទៀតអានេះបំណងល្អពី ABC ដែលយើងចង់បានណាបាទតែយើងសុំប៉ុណ្្នឹងហើយយើងយកខមមិនប្រិមត្តយើងបន្តិចមកចម្រើនតាខ្ញុំប្រិមត្តសុំសម្លេងរំខានមកប៉ាវព្រោះស្រាប់តែថ្ងៃនេះបានណាសម្លេងរំខានទីមួយនេះគឺនៅខាងភូមិចៃឧត្តម2ឃុំសំរោងធំបាទសពពីស្វាយខាងខេត្តកណ្ដាលហើយនៅមួយទៀតនេះគឺសម្លេងរំខាននៅខាងភូមិលេខ3បាទនៅខាងឃុំបាក់ខ្លងស្រុកមណ្ឌលសីមាបាទខាងកោះកុងហើយនៅមួយទៀតសម្លេងរំខានដែរបាទនៅខាងភូមិខ្ពកវិញបាទនៅសង្កាត់កំពង់សំណាញ់ត្រង់តាខ្មៅខាត់កណ្ដាលនេះហើយមួយទៀតនេះគឺនៅខាងបាទឈប់ចាំតិចបាទមួយទៀតនៅខាងតាពាំងធំហ្នឹងហើយលោកគាត់ថាសម្លេងរំខានដែរនៅបាទនៅខាងខូនតាពាំងធំត្បូងនៅខាងស្រុកត្រាំកក់ខាត់តាកៅបាទបាទសម្លេងរំខានខ្លាំងខ្លាំងមែនទែនបាទបាទបាទជាគ្រូចម្រើនអីហ្នឹងតាកណ្ដាលលោកចម្រើនហ្នឹងមិនថាទេបាទហ្នឹងហើយជាភាសាគេបញ្ចេញសំនៀងហ្នឹងបាទសូសៀងណាត់ពីរួចខ្លួនកាអូខេអត់ទេចាំស្ដាប់សម្លេងបានច្រៀងដែរហ្នឹងហើយហ្នឹងមិនគេច្រៀងក្នុងវិទ្យុទេណាអញ្ចឹងបើសុំឃ្លៀងឯងលោកបានទឹកញោ3ដបវ៉ោចម្រើនចេះច្រៀងមែនប្រកាសរបស់ឥឡូវបាត់គេមើលបាត់ឥឡូវបាត់គេចម្រើនគេបាត់គេចុះបាទអឺលោកតាសិនស៊ីសមុទ្រដល់បាទឥឡូវសុំមកបាត់មកអីប្របបាត់ណាជួយឥឡូវជិះមកបាត់ហើយតើជាងតែញ៉ាំវ៉ាន់អញ្ចឹងអត់ទេប្រិមត្តដល់តែញ៉ាំជាងហើយដល់តែញ៉ាំណាអឺឥឡូវកក់មុនមកបើសិនជាកក់ចាំញ៉ាំឡើងញ៉ាំជ្រែស្ដាប់អីបាទតម្លៃខ្លួនចម្រើនប៉ុណ្ណឹងមិនជឿថាវាមានប្រិមត្តបើយើងតិចហ្នឹងបាទអរគុណតែយើងសុំខមមិនប្រិមត្តតិចមកខមមិនមកដល់ចាំហ្នឹងឯងសុំខមមិនមួយអត់សុំសុំការជួយមួយសិនបងដល់ពាក់ព័ន្ធជាមួយនឹងខាងលពូដែលគាត់ជួយរួមដែរគាត់ឃើញអ្នកវីដេអូហើយព្រោះលពូគាត់មើល Facebook ដែរគាត់ឃើញវីដេអូដែលគេបើកប្រជាហ្នឹងគឺគាត់បញ្ជាក់ថាកាន់តែអញ្ចឹងបើសិនជានេះតាមគាត់ហ្នឹងគាត់ថាបើຕົកឬក៏ឃើញបុកវាឲ្យងាប់ហ្មងអញ្ចឹងតាមសម្ដីគាត់ហ្នឹងហើយឬក៏មួយទៀត supply ឲ្យខ្លាំងលពូគាត់ថាបើសិនជាឃើញឡានអញ្ចឹងហើយ supply លក្ខណៈជេ supply ឲ្យគាត់ដឹងខ្លួនថ្ងៃក្រោយកុំឲ្យគាត់ធ្វើអញ្ចឹងទៀតបាទឈឺទេទេលពូអត់ឈឺទេ supply មិនគាត់ឈឺដែរបាទឈឺដែរយើងនៃ supply បាទបាទមែនអត់មែនទេបងបាទឥឡូវវាចេះឈឺវាចេះបើវាចេះឈឺវាមកបច្ច្រាស់ទៅអីបាទវាឡើងឈឺហ្នឹងបានវាមកបច្ច្រាស់នេះបាទបុកវិញខាទាំងសងខាតែគេខូចខាទាំងតសមត្ថយើងខាទាំងពេលវេលាយើងដោះស្រាយនេះទៀតបាទហើយមិនដឹងថាស្មាត់ទៅមិនដឹងថាសល់ជីវិតអត់បាទបាទបើលឿន120គីឡូម៉ែត្រតែហ្នឹងបាទ120គីឡូម៉ែត្រតែបច្ច្រាស់ហ្នឹងក៏មិនយឺទៀតមើលកាមេរ៉ាក្រោយទៅបានដឹងថាអូបងប្អូនឡើងគាត់ដល់ប៊ឹបបាទបាត់កទុយភ្នែកបាត់បាទលឿនពួកគាត់តែ80គីឡូម៉ែត្រក្នុងមួយម៉ោងហ្នឹងគេមើលឃើញបាទគាត់ដល់ប៊ឹបកទុយទៅបាត់បើសើភ្លើងនេះទៀតលោកម្ចាស់ភ្លើង laser បាទបាទតែខ្លួនឯងមានការបន្ទាន់អីណាស់ណាលោកវ៉ៃសញ្ញាសំខាន់អើយណាបាទនេះបាទគាត់វើទៅបាត់បងប្អូនឲ្យខ្ញុំឆ្ងល់មែនទេណាបាទមិនដឹងថាគិតយ៉ាងម៉េចជាមួយពួកគាត់ទេតាសុំខមមិនមកប្រែមកតាលំយងនឹងឯងសុំខមមិនពីខាងប្រិមិត្តចាស់មិនដល់ណៃហើយនេះពីខាងបងលងវិចិត្រគាត់ថាគួរនាំគ្នាគ្រប់ច្បាប់គុំខ្លាញ់សមត្ថកិច្ចហើយបងហៀងឆេងឡានព្រុសឡាន
កូនថៃបងហើយបងវាអូនណាសបោជាងគេឡានប្រុសមួយចំនួនមិនសូវដឹងច្បាប់ហើយបងសុធីអ៊ីមអ្នកដែលមានរយន្តប្រាមិនគួរអនុគ្រោះទេហើយបងឈ្មោះជាភាសាថៃអ្នកអត់យល់ឆ្វេងស្ដាំហើយបងសុភ័ណ្ឌខ្ញុំមិនចាំបើកឡានផងខ្ញុំក៏យល់ដែរបើកតាមកន្លងគេទៅវាមិនខុសទេបងវាអូនណាក៏ថាអ្នកបើកបញ្ច្រាស់ស្មើនឹងឃាតករហើយបងគុំស៊ីគេក៏ថាប្រហើតល្មើបែបចង់ល្បីបើទៅតែមួយគ្រួសារខ្លួនឯងអត់បញ្ហាតែខ្លាចមានគ្រោះថ្នាក់ដល់អ្នកដទៃមនុស្សចង្រៃហើយបងគាត់ចូលរួមមួយទៀតហ្នឹងគឺបងខ្មែរអង្គពីនៃឲ្យធន់ទៅគាត់រៀងហើយបងឆាវីគាត់ថារឿងប៉ាត់មិនចាំមិញមិនទៅឲ្យលោកក្មួយណារងអត់អីទេបងណាកំពុងតែដំណើរការក្តីឲ្យណាបាទព្រោះដល់ដៃសមត្ថកិច្ចហើយយើងក៏មានភាពកក់ក្តៅទុកឲ្យច្បាប់ជាអ្នកដោះស្រាយបន្តរឿងពាក់ព័ន្ធជាមួយនឹងរឿងតែទាំងឯនេះបាទយើងក៏មិនឈប់តាមនឹងដែរព្រោះមិនតែគាត់ថាសំខាន់ទុកឲ្យសមត្ថកិច្ចព្រោះគេសុំយើងណាបាទដើម្បីឲ្យគេធ្វើការស៊ើបអង្កេតពាក់ព័ន្ធជាមួយរឿងហ្នឹងអញ្ចឹងរងចាំដំណឹងល្អបែបណាបន្តទៀតមានការវិវត្តបែបណាចាំ ABC នឹងធ្វើការជំរាបជូនទៅកាន់ប្រិមត្តយើងបន្តហើយសម្រាប់ក្មួយស្រីដែលត្រូវបានបរោះលោបកម្មម្នាក់នឹងធ្វើបាបនឹងឥឡូវនឹងកំពុងតែស្នាក់នៅវិទ្យុ ABC ណាក្មួយស្រីមានសមត្ថភាពធម្មតាទេអញ្ចឹងបញ្ជាក់ជូនប្រិយមិត្តអ្នកស្ដាប់របស់យើងប៉ុណ្ណឹងเนาะបាទហ្នឹងហើយអរគុណតែយើងសូមទៅរឿងមួយទៀតទៅណាបាទបញ្ចប់តែសំខាន់ណាស់ហ្នឹងឯងពិសេសចម្ដាក់រួមបន្តិចបាទប្រព័ន្ធស្រីនេះគាត់ឆ្នាំមកក្នុង Telegram គាត់នេះធ្វើដំណើរទៅបដាល់ផ្លូវលេខ5មួយនេះចេញពីពេញទៅនេះក្បាលថ្នល់ដែរអូនមែនទេមែនអ្ហាទៅមួយទៀតរូបដែលបងបោះទៅក្រោយនេះប្រភេទឡានធំនេះគាត់ដឹកដែកបងណារងបាទដឹកដែកទៅបានណីអញ្ចឹងហៀមកកតុយក្រោយនេះប៉ុន្តែបងស្រីគាត់ថាសុំឲ្យម្ចាស់ឡានបើសិនជាបានឃើញវីដេអូនេះឬក៏ពងបាក់ឆ្លាប់ ABC បាទបានដែកនេះដូចក្រែអញ្ចឹងដូចក្រែហ្នឹងក្រែដែលតឹងវាវិញហ្នឹងក្រែច្រឡំសំទោសដែកគាត់ថាដាក់ឲ្យអត់មានដាក់ចំណាំងឬក៏មានចងអីឲ្យគេដឹងណាអញ្ចឹងអ្នកគាត់បាត់បោយកប្រលប់អីហ្នឹងគឺមើលដឹងហ្នឹងអាចនឹងប៉ះពីជាមួយឡានគាត់ហើយអត់ត្រូវអីចងអីនេះជាសញ្ញាសម្គាល់ឯណោះនេះគាត់បាត់ឡើងឲ្យស្មើអញ្ចឹងឲ្យលាក់លាក់ធ្លាក់ទៅមិនទៅនេះបងគាត់បើកហ្វាអញ្ចឹងបើតម្លាក់ហ្វាលងឹតហ្មងពួកវាពណ៌រៀងលក្ខណៈបែបពណ៌ដូចកម្ៅកម្ៅហ្នឹងណាបាទបើតម្លាក់ហ្វាដឹងតែលងឹតហើយប្របាក់ក្នុងការគេវ៉ាជែងទៅនេះប្រិយបាទហើយបើកហ្នឹងបើកដូចមិនដឹងស្ដាំផងមិនដឹងឆ្វេងផងទេនេះបាទនៅកណ្ដាលផ្លូវនេះផ្លូវលេខ5នៅចំណុចណាបើចង់ទៅទៅបងអត់បញ្ជាក់សាំសួរបងបើអាចជួយបញ្ជាក់បន្តិចមកបងនៅម្ដុំណាបងដូចម្ដុំផ្លូវលេខ5នេះម្ដុំប្រែតាតែនប្រែតាតែនហ្នឹងបាទដូចជាខាងស្រុកបញ្ញាលឺឯនេះបាទបាទប្រែតាតែនមកស្រុកបញ្ញាលឺខាងក្រៅនៅទៅទៀតបាទគោលដៅទៅកំពង់ឆ្នាំងវិញទៅឯងបាទអញ្ចឹងសូមបងសមត្ថកិច្ចនគរបាលចរាចរណ៍របស់យើងជួយមើលផងបងឡានមួយគ្រឿងអត់បានផ្លាក់លេខទេបងតែគាត់ថាបានភិនភាកឡានដូចអត់មានផ្លាក់លេខផងមិនដឹងទេស្មានតាបាទមើលទៅអត់មានអត់មានផ្លាក់លេខបាទដឹកក្រែព្រមតែប្រភេទអាក្រងក្រែតែវាដាក់ទៅតឹងហ្មងណាបាទហើយដាក់ទៅតឹងឯងអត់មានចំណាំងផ្លាតអត់មានចងខ្សែចងកណាត់អីឲ្យគេដឹងថាកំពុងតែធ្វើការដឹកមួយទី3អត់សោះតែម្ដងអញ្ចឹងជួយប្រយ័ត្នប្រយែងផងបងណាហើយបើសិនជាអាចព្រមយើងជួយបោះដៃទៅខាងបងសមត្ថកិច្ចផងបើសិនជាជីះគាត់ទៅឃើញណាបាទតែឥឡូវហ្នឹងគឺដល់ចំណុចប្រៃតាតែនបើស្រុកបញ្ញាលឺខេត្តកដាលបាទអញ្ចឹងយើងមានប៉ុណ្្នឹងតែយើងមានខមមិនព្រមយើងចូលរួមតែមកខាងបងវុទ្ធីដែលគាត់ចូលរួមប្រព័ន្ធមួយផ្លូវលឿនលឿនដែរស្ដីណារងបាទបាទសូមចង់បញ្ជាក់សួរពីអ្នកគ្រប់គ្រងផ្លូវលឿនលឿនហ្នឹងតិចឲ្យគាត់បញ្ជាក់ពីមូលហេតុដែលឡានទាំងពីរហ្នឹងដែលគាត់ជាប្រច្រាស់ហ្នឹងមូលហេតុអីឲ្យគាត់ចូលតាមផ្លូវណាដែលអាចឲ្យប្រច្រាស់បានហ្នឹងដើម្បីការពារទៅថ្ងៃក្រោយទៀតមានអ្នកផ្សេងទៀតដែលអាចចូលមកបានណាណាតែបើបងគិតផ្លូវល្បឿនលឿនហ្នឹងវាអត់មានអាចមានច្រកណាដែលចូលមកប្រច្រាស់បានទេព្រោះនៅក្នុងការចុះហើយនឹងឡើងគឺមានបញ្ចោគេចាំត្រួតពិនិត្យទាំងអស់លើកលែងតែគាត់ជីគាត់ហួសផ្លូវគាត់ត្រឡប់ក្រោយវិញឬមួយក៏យ៉ាងម៉េចសូមឲ្យខាងភ្នាក់ងារផ្លូវលឿនហ្នឹងគាត់ច
ចូលបកស្រាយពីបញ្ហាប្រជាហ្នឹងតិចតាមូលហេតុអីគាត់បានគាត់ជាប្រជាកើតនេះបងបាទបងបាទហ្នឹងហើយអរគុណអឺអាចដូចបងមានប្រសាសន៍ដែរបងព្រោះធម្មតាកន្លែងច្រកមួយមួយគេមានបច្ចោឬក៏ដល់កន្លែងចំណត់បើចំណត់អត់មានបច្ចោទេតើអត់ព្រោះចំណត់គេមានកាសាំងមានអីគេតើអត់មានកន្លែងលក់ដូរព្រោះទៅផ្លូវល្បឿនលឿននេះមិនមែនយើងទៅដរិចរហូតទេអ្នកខ្លះគាត់ចង់ជប់ចូលចាក់សាំងអ្នកខ្លះគាត់ចង់ចូលបន្ទប់ទឹកណាអ្នកខ្លះទៀតគាត់ចង់ចូលលក្ខណៈចូលញ៉ាំអីចឹងទៅគេមានអាហារដ្ឋានគេមានលក្ខណៈកន្លែងគេសម្រាប់ចតដូចត្រូវតែយើងមិនដឹងថាកន្លែងនេះគាត់ឡើងមកបច្ច្រាស់វិញនេះគាត់បត់កន្លែងណាបត់កន្លែងណាបត់លើផ្លូវហ្នឹងឬក៏ដល់ផ្លូវបំបែកដល់បញ្ចោព្រោះដូចជាមានផ្លូវបំបែកដែរមានកន្លែងបើ4ផ្លូវបំបែកអាហ្នឹងមានទេតែគ្រាន់តែបើយើងនិយាយពីសិទ្ធិអន្តរភាពក្នុងការបើកបរគឺវាមិនដឹងថាត្រឡប់ក្រោយរបៀបម៉េចនោះសម្រាប់ត្រឡប់របៀបម៉េចឬក៏ដូចបងគាត់និយាយមិនគាត់ថាអើជីរហូតដល់ហួសផ្លាកសញ្ញាហ្នឹងគឺត្រឡប់ក្រោយមកវិញឬក៏វាអញ្ចឹងបាទហ្នឹងហើយបើអញ្ចឹងខ្ជិលហួសហេតុពេកហើយបាទហ្នឹងខ្ជិលយកតែមែនតើណាបងប្អូនអាហ្នឹងគឺសំនឹងគេធ្វើការផាកវិន័យហ្នឹងគឺវាប្រកាសទៅណាបាទអាហ្នឹងកុំខឹងគេកុំគិតកែគេមិនយកយល់គេមិនអធិស្ឋានគេមិនអនុគ្រោះអាហ្នឹងមិនមែនទេអ្នកដែលគួរអនុគ្រោះគឺគេអនុគ្រោះហើយតែបើបុគ្គលបែបអញ្ចឹងគឺអនុគ្រោះល្មមកើតហើយគេពងតែបើក120គីឡូម៉ែត្រគេមកបច្ច្រាស់ទៅទឹងទឹះគេនេះហើយសួរថាឲ្យគេធ្វើម៉េចអាហ្នឹងវាអត់គ្រោះថ្នាក់ទេចុះបើសិនជាវាគ្រោះថ្នាក់ស្មើលោកឯងនឹងតែទទួលខុសត្រូវគេអីនោះបាទមិនបានទេណាបើកែត្រែរយៈបတ်ត្រឡប់មកវិញហ្នឹងហើយអរគុណច្រើនព្រមិត្តយើងសុំប៉ុណ្្នឹងណាស្កប់រឿងផ្លូវលបឿនលឿនប៉ុណ្្នឹងហើយយើងនិយាយនេះក៏មិនមែនទៅចង់បានអី credit អីណាឲ្យតែបាននិយាយមែនទេបងប្អូនព្រោះវាហួសហេតុពេកខ្លះត្រមមិននិយាយមិនបានណាបងប្អូនបាទត្រូវតែនិយាយដើម្បីឲ្យបងប្អូនយើងគាត់មានការប្រុងប្រយ័ត្នពាក់ព័ន្ធជាមួយនឹងការបើកបរខ្ញុំគិតថាអឺផ្លូវលបឿនលឿនអាចបើកលឿនបានអញ្ចឹងបងប្អូនត្រូវមើលឲ្យបានគ្រប់ជ្រុងជ្រោយណាបាទខាងស្ដាំខាងឆ្វេងព្រោះខ្លាចវាមានអាករណីបែបអញ្ចឹងហ្នឹងមកមកបច្ច្រាស់មកអញ្ចឹងណាបាទណាអញ្ចឹងយើងកុំសុបាយជន់កុំសុបាយហួតកុងតឺគ្នាពេកណាត្រូវគិតពីសមត្ថភាពខ្លួនឯងជាធំអាហ្នឹងគឺអីដែលចង់ជំរាបជូនប្រិយមិត្តយើងហើយមួយទៀតអឺយើងទៅរឿងរំភើបរបស់យើងវិញណានេះប្រិមិត្តបាទឃើញ account Facebook ជាច្រើនដែលគេធ្វើការថតបង្ហោះមកបាទពាក់ព័ន្ធជាមួយនឹងទស្សនវិជ្ជាដ៏អស្ចារ្យនេះដូចជាខាងជនបរទេសជនជាតិបរទេសទេសចរអន្តរជាតិច្រើនមែនទេច្រើនយកទៅតាំងនេះបើយើងឃើញតាំងពីភ្ជុំបិណ្ឌមកបាទបាទព្រោះភ្ជុំបិណ្ឌបានតលេងសៀមរាបពីថ្ងៃដែរបាទបងតាំងពីភ្ជុំបិណ្ឌមកគឺភ្ញៀវទេសចរអន្តរជាតិគឺមានអារម្មណ៍ថាមានកំណើនច្រើនជាងមុនគួរឲ្យកត់សម្គាល់បាទចាប់តាំងពីយើងមានការពធុបធយចាប់តាំងពីយើងបើកសេដ្ឋកិច្ចឬក៏បើកសេដ្ឋកិច្ចបានន័យថាទេសចររបស់យើងត្រឡប់មកវិញណាបាទបាទនេះគឺនេះមនុស្សច្រើនមែនតើកន្លែងនេះអូយមើលហើយរំភើបមែនតើណានឹកសម័យកាលទីមិនទាន់មាន COVID-19 ណាសម្បត្តិតែគឺភ្ញៀវអញ្ចឹងណាបាទបាទភ្ញៀវទេសចរជាតិអន្តរជាតិគឺច្រើនបែបនឹងប្រិមិត្តបាទគឺជាពិសេសគឺគេចង់ទៅមើលថ្ងៃរះថ្ងៃលិចនេះគឺដូចជាថ្ងៃរះហីបាទនេះថ្ងៃរះបាទតែរូបភាពដំបូងមិញគឺភៀវគាត់សម្រាប់តែមើលថ្ងៃរះហ្នឹងហើយថ្ងៃរះបាទព្រោះមានថ្ងៃលិចហើយនឹងថ្ងៃរះបាទបាទព្រោះអ្នកខ្លះគាត់ចង់ទៅមើលថ្ងៃរៀបលិចគាត់ថាអ្វីដែលអស្ចារ្យដែលដឹងរបស់គឺថ្ងៃរះហ្នឹងហើយថ្ងៃរះកំពូលប្រាសាទហ្នឹងថ្ងៃលិចក៏ចាំដែរថ្ងៃលិចក៏ចាំដែរទៀតអូប៉ុន្តែយើងមានកន្លែងមើលមកខាងម្នាក់ទៅលេបងបាទខាងម្នាក់បាទហ្នឹងហើយនេះប្រិមិត្តបាទនេះនៅខាងដូចជានៅខាងបាទគាត់និយាយទៅសួរបងនរងដែលសារអត់បានទៅផងហ្នឹងហើយនិយាយទៅបើនិយាយពីទៅបានច្រើនដងមកហើយណោះបាទហើយនៅក្នុង account Facebook ដែលព្រីមរបស់យើងគាត់បង្ហោះហ្នឹងគាត់នៅក្នុងសំឡេងរបស់គាត់គឺមានអារម្មណ៍ថាអានហើយរំភើបដែរស្វណ្ដាក្នុងនាមជាកូនខ្មែរមួយរូបហើយចង់ឲ្យសេដ្ឋកិច្ចជាតិរបស់យើងងើបឡើងវិញនេះរូបភាពដែលថតដោយផ្ទាល់ដៃទេកាលពីនរងដែលទៅមកជុំបិណ្ឌណានេះព្រីមិតមិនទៅកាត់តដាក់រូបមនុស្សថែមទេណា
ញ៉ែទេសចរជើងច្រើនមែនតើនេះនេះនេះដាក់វីដេអូតិចមកពីស្អីបាទនេះដាក់វីដេអូតិចមកនេះរូបថតបងខ្លួនឯងមកនេះរូបថតថតខ្លួនឯងនេះថតខ្លួនឯងព្រៃមិនឃើញហ៎បាទអានឹងលើស្ពីនស្ពីននេះហ៎ស្ពីនឆ្លងទឹកយើងហ៎បាទបាទហ្នឹងគេហៅស្ពីននេះគេស្ពីនស្ពីននេះស្ពីនជាប់ដែលយើងឆ្លងទៅស្ពីនទៅទឹកខាងប្រាសាទហ៎បាទស្ពីនបដាយទឹកហ៎ព្រោះស្ពីននឹងខាងឆ្វេងដៃហ្នឹងគេមិនទាន់ធ្វើហើយទេបាទបាទបើសិនតែគេធ្វើហើយប្រហែលជាត្រូវឆ្លងឆ្លងនៅខាងឆ្វេងដៃហ៎បាទបាទតែឥឡូវហ្នឹងគេកំពុងតែធ្វើការជួសជុលតែច្រើនណាស់ភ្ញៀវទេសចរឥឡូវគឺច្រើនមែនតើប្រិមត្តបាទតាំងពីចាប់ផ្ដើមពីយើងបើកលក្ខណៈដាក់ដំណើរការសេដ្ឋកិច្ចរបស់យើងត្រឡប់មកវិញហើយបើកការដឹកត្បិតពាក់ព័ន្ធជាមួយនឹងភ្ញៀវទេសចរបើកពាក់ព័ន្ធជាមួយនឹងកញ្ចប់ទេសចរសម្រាប់ភ្ញៀវមកស្នាក់នៅប្រទេសយើងដូចជាមានគេហៅអីគេកញ្ចប់គេហៅពជាទិនតកាហ្នឹងហើយពជាទិនតកាហើយមួយទៀតគេហៅកញ្ចប់សម្រាប់ភ្ញៀវទេសចរអន្តរជាតិអូបាទគេមានបង់ជាឆ្នាំជាអីណាណោះអូពិសេសហ្នឹងប្រិមត្តបាទអាហ្នឹងក៏ជាចំណុចទាក់ទាញមួយសម្រាប់ភ្ញៀវទេសចរដែលមកនេះមកប៉ុស្តិ៍នេះគឺចាក់ចំអារម្មណ៍របស់យើងហ្មងសម្រាប់បាទច្រើនច្រើននេះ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 មកប៉ុស្តិ៍នេះពិសេសនេះបាទសិតសឹងតែភ្ញៀវអន្តរជាតិមកកណាត់មកសិតតែភ្ញៀវអន្តរជាតិបាទនេះដែរបងក៏សរសេរថាការងើបឡើងវិញនៃវិស័យទេសចរបាទភ្ញៀវមកមើលថ្ងៃរះបាទគេថាពេលព្រឹកព្រលឹមឡើងហើយណាភ្ញៀវមកមើលថ្ងៃរះបាទនេះជាដំណើរដល់នេះជាដំណឹងដល់រីករាយបាទតាមរយៈទំព័រ Facebook របស់បងដែលមានឈ្មោះថាយ៉សុបញ្ញាណាបាទសុផាណាណាអ្នកណាយដែលជាមគ្គទេសទេសចរចាស់វស្សាម្នាក់ដែលបានចុះផ្សាយនៅលើទំព័រ Facebook របស់លោកកាពីព្រឹកមិញនេះថាថ្ងៃនេះមានភ្ញៀវទេសចរច្រើនដែលខានឃើញទិដ្ឋភាពបែបនេះយូរហើយសង្ឃឹមថាចំនួនភ្ញៀវទេសចរបរទេសនឹងបន្តកើនឡើងបន្តទៀតណាបាទនឹងគាត់ដាក់ថាអញ្ចឹងណាតែពីយើងមកមើលរូបភាពដែលគាត់បានបង្ហោះវិញប្រិមត្តឲ្យនេះគឺច្រើនមែនទែនហើយយើងក៏នឹកឃើញការពីប្រហែលឆ្នាំមុនដូចគ្នាដែរបាទការពីមិនទាន់មានកូវីដ19ណាបាទតែរូបភាពនេះគឺអត់ដែរមានទេតាំងពីកូវីដ19មកគឺអត់ដែរឃើញអត់ដែរឃើញសោះអញ្ចឹងមកប្រិមត្តរូបភាពនេះមិនមែនរូបភាពយូរហើយទេណារូបភាពហ្នឹងគឺតើតែមានការថតបើមិនម្សិលមួយថ្ងៃម្សិលមិញម្សិលមួយថ្ងៃបាទបាទដែលមានការផុសចែកចាយបន្តហើយសូម្បីតែ ABC យើងក៏យកមកធ្វើការផុសបន្តថែមទៀតផងដែរនេះកន្លែងនេះដូចជាកន្លែងមាត់បឹងនៅមុខនឹងប្រាសាទអង្គរតូចបាទបាទនៅមុខប្រាសាទអង្គរតូចព្រោះប្រាសាទអង្គរតូចហ្នឹងមានកន្លែងមាត់បឹងមួយហ៎បាទមាត់បឹងមួយហ្នឹងដូចជាបើតាមដឹងដូចជាព្រលឹមព្រលឹមឡើងស្អាតនិយាយទៅស្អាតបងនេះដូចជាភ្ញៀវទេសចរគាត់ថតអញ្ចឹងណានេះគាត់ថតគាត់ថតមកផ្នែកទៅនេះបាទអានេះមកផ្នែកទៅអានេះនេះមិនពេលល្ងាចទេបាទពេលព្រលឹមឡើងបាទបើបើសិនជាមើលថ្ងៃលិចដូចជាមើលនៅប្រាសាទនេះហ៎ប្រាសាទបាក់ខែងហ្នឹងគេមើលថ្ងៃលិចបាទតែបើមើលថ្ងៃរះគឺនៅប្រាសាទអង្គរតូចបាទនៅក្នុងបរិវេណប្រាសាទអង្គរតូចហ្នឹងតែថ្ងៃរះហ្នឹងគេត្រូវធ្វើម៉េចក្រោកទៅបានមុនម៉ោង5ហ្នឹងគេស្អាតបាទបានយើងមើលទៅគឺរះមកគឺចំកពូលប្រាសាទណាចំកពូលប្រាសាទហីកន្លែងហ្នឹងប្រិមិត្តបាទកន្លែងហ្នឹងគឺជាចំណុចហ្នឹងហើយប្រឡោះកដាលហ្មងបាទនេះថាប្រឡោះកដាលដែលថ្ងៃរះមកហ្នឹងគឺចំកពូលប្រាសាទហ្នឹងណាហើយភ្ញៀវទេសចរគេចិត្តផ្ដិតតែរូបភាពហ្នឹងណាបាទបាទដាក់រូបភាពលក្ខណៈបែបអញ្ចឹងអញ្ចឹងណាប្រិមិត្តបាទនេះគឺរូបថតនៅរងថតផ្ទាល់ដៃឯនេះនេះអង្ការពីភ្ញុំបាទគឺមានប្រិមិត្តច្រើនណាស់ច្រើនដែរនិយាយទៅគឺច្រើនមែនតើបាទនេះនេះសម្បត្តិមើលតិចពិសេសប្រេកតិចមើលអូនបាទមែនកាត់តណាប្រិមិត្តបាទអានេះយើងមើលឃើញលើស្ពានតែនៅខាងក្នុងនៅខាងក្នុងមានទៀតខាងក្នុងគឺសើតបងប្អូនប្រជាពលរដ្ឋតែគាត់ថាក្នុងឱកាសបុណ្យភ្ញុំបាទគឺភាច្រើនភ្ញៀវជនជាតិយើងបាទនេះតែភ្ញៀវក្នុងស្រុកយើងបាទច្រើនតែបើសិនជានេះដូចភាច្រើនថ្ងៃសៅរ៍អាទិត្យចុងសប្តាហ៍ខ្ញុំគាត់ថាប្រហែលជាភ្ញៀវបរទេសមានច្រើនជាងភ្ញៀវស្រុកខ្មែរយើងហើយណាបាទអញ្ចឹង
យើងក៏សប្បាយចិត្តណាប្រិមិត្តហើយក៏សង្ឃឹមថាភ្ញៀវទេសចរអន្តរជាតិបាទនឹងមកទស្សនានៅក្នុងប្រទេសកម្ពុជារបស់យើងកាន់តែច្រើនបាទជាពិសេសគឺមកទស្សនានៅប្រាង្គប្រាសាទអង្គរវត្តរបស់យើងព្រោះយើងដឹងហើយ COVID-19 យើងក៏ចាប់ផ្ដើមហៀងស្រាក់ស្រានបន្តិចណាបាទហ្នឹងហើយទោះបីមានតែវាក៏លក្ខណៈបែបហៀងធូរស្រាលជាងមុនបាទហ្នឹងហើយវាមិនខ្លាំងខ្លាដូចមុនណាបាទមិនមែនថាហើយយើងកាត់ផ្ដាច់ទាំងស្រុងតែម្ដងគឺមិនមែនបែបហ្នឹងទេណាប្រិមិត្តតែយ៉ាងណាយើងចូលរួមអបអរសាទរសម្រាប់កម្ពុជារបស់យើងដែលយើងអាចបើកដំណើរការសេដ្ឋកិច្ចបាទគ្រប់វិស័យទាំងអស់តែម្ដងជាពិសេសវិស័យទេសចរនេះក៏ជាវិស័យមួយដ៏ធំសម្រាប់កម្ពុជារបស់យើងដែរបាទដែលយើងត្រួតត្រងសេដ្ឋកិច្ចមកផ្នែកធំហ្នឹងក៏ពឹងផ្អែកទៅលើវិស័យទេសចរដែរអញ្ចឹងជាហ្នឹងហើយគេថាឧស្សាហកម្មគ្រឿងផ្សេងណាបាទបាទបងប្អូនយើងក៏គាត់មានការងារធ្វើរកចំណូលបានតាមរយៈភ្ញៀវទេសចរដែរចង់ឲ្យបងរងចង់ឲ្យអ្នកសិល្បៈជួមុខរបស់យើងតារាល្បីល្បីយើងងំគ្នាឡងសេបន្តិចផ្សាយបន្ថែមហ្នឹងហើយបងប្អូនជាមួយនឹងប្រាសាទអង្គរវត្តរបស់យើងអរិយធម៌វប្បធម៌របស់យើងហ្នឹងជឿថាយើងនឹងតាក់ទាញភ្ញៀវទេសចរបានមួយចំណែកថែមហ្នឹងហើយអរគុណច្រើនប្រិមិត្តអរគុណណាយើងសុំប៉ុណ្្នឹងសិនបាទសម្រាប់សិនហើយបាទមិនមិនប្រិមិត្តប្រាប់អីគេមិនសុំមួយម៉ាត់មិនមិនដឹងមិនខ្ញុំគាត់ថាអាហ្នឹងគឺមិនហៅបឹងតាពាំងអីទេគេហៅទឹកស្រះសិនស្រះហ្នឹងហើយទឹកស្រះសិនហ្នឹងហើយហើយទៀតគេកន្លែងនេះគេហៅទឹកស្រះសិនហ្នឹងទឹកស្រះសិនបាទក៏នឹងគាត់ជាមួយស្រះបាទហ្នឹងហើយទឹកថ្លាណាបាទទឹកថ្លាហើយមួយទៀតបាទអូតាជំនះអត់ឡានគេយើងអាចមកជាអាចឈ្មោះកណ្ដាលអាកណ្ដាលគឺអត់មានរលកទេណាបាទអាកណ្ដាលគឺមានរលកអាកណ្ដាលទឹកនឹងក៏មានរលកដែរបាទគេចឹងត្រូវហើយនេះអាកន្លែងនេះក៏ស្អាតដែរប្រិមត្តចូលទៅមានអារម្មណ៍ថាត្រជាក់ហ្មងហើយចូលទៅដល់មិនមែនមិនមែនទៅដល់គឺប្រាសាទអានឹងនឹងគឺគ្រាន់តែរបងគេពាត់ទេណាបាទបាទតែបើចូលទៅក្នុងនោះដល់កលក្ខទី3អានឹងបានឃើញកពូស្អាតមែនតើណាប្រិមត្តបាទមើលហើយគឺស្អាតមែនតើណាអូចង់ទៅទៀតដែរបាទតែលើសម្រាប់សម្រាប់មិនខន់ហើយសម្រាប់សិនប្រិមត្តបានជួបគ្នានៅវេលាក្រោយនោះបាទហើយជួយគ្រប់គ្រងមកចង់ឲ្យខ្ញុំទៅលេងស៊ីមរីបន្តទៀតបាទ